ទូរទស្សនិកជនក្រសួងអប់រំយុវជននិងកីឡាបានប្រកាសថ្កោលទោសនិងច្រានចោលទាំងស្រុងចំពោះសកម្មភាពបំផុសបំផុលនឹងការផ្សព្វផ្សាយព័ត៌មានคล้ายๆពាក់ព័ន្ធនឹងការកាត់បិវត្តរបស់គ្រូបង្រៀនដើម្បីចូលវិភាគទានទៅក្នុងគម្រោងអភិវឌ្ឍតាមព្រំដែនដែលមានចរិតជាសកម្មភាពញុះញង់ក្នុងរូបភាពអាក្រក់និងមើលស្រាលដល់ស្មារតីមហាសាមគ្គីជាតិខ្មែរនិងទឹកចិត្តរបស់ប្រជាពលរដ្ឋខ្មែរដែលបានបរិច្ចាគវិភាគទានផ្ទាល់ខ្លួនដោយស្ម័គ្រចិត្តដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលតាមរយៈមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនក្នុងបុព្វហេតុរួមគ្នាកសាងនឹងការពីមិត្តភូមិកម្ពុជារបស់យើងយោងតាមសេចក្តីថ្លែងការណ៍របស់ក្រសួងអប់រំយុវជននិងកីឡាបានជម្រាបជូនបុគ្គលិកអប់រំនិងសាធារណរដ្ឋសំទោសនិងសាធារណជនទាំងអស់ឲ្យបានជ្រាបថាថ្មីៗនេះគឺក្រមជនអគតិបានបំផុសបំផុលនិងផ្សព្វផ្សាយព័ត៌មានคล้ายๆពាក់ព័ន្ធនឹងការកាត់បិវត្តរបស់គ្រូបង្រៀនដើម្បីចូលវិភាគទានក្នុងគម្រោងអភិវឌ្ឍតាមព្រំដែនដោយកាត់យកតែម្ដងនិងដោយមិនបានសួរយោបល់ពីគ្រូបង្រៀនក្រសួងអប់រំបានប្រកាសបដិសេធទាំងស្រុងនិងថ្កោលទោសចំពោះសកម្មភាពបំផុសបំផុលនឹងការផ្សព្វផ្សាយព័ត៌មានคล้ายๆដែលមានចរិតជាសកម្មភាពញុះញង់ក្នុងរូបភាពអាក្រក់នឹងមើលស្រាលដល់ស្មារតីមហាសាមគ្គីជាតិខ្មែរនិងទឹកចិត្តរបស់ប្រជាពលរដ្ឋខ្មែរដែលបានបរិច្ចាគវិភាគទានផ្ទាល់ខ្លួនដោយស្ម័គ្រចិត្តចូលរួមជាមួយរាជរដ្ឋាភិបាលតាមរយៈមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនក្នុងបុព្វហេតុរួមគ្នាកសាងនិងការពីមាតុភូមិកម្ពុជាហើយក្រសួងអប់រំបានបញ្ជាក់ថាក្រសួងមិនធ្លាប់ចេញសេចក្តីណែនាំឬធ្វើការបង្ខិតបង្ខំណាមួយឲ្យបុគ្គលិកអប់រំកាត់បិវត្តដើម្បីចូលរួមមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននោះឡើយក្រសួងបានផ្ញើសារទៅជួនលីលៀននោះឲ្យបានជ្រាបថាបិវត្តរបស់បុគ្គលិកអប់រំមិនអាចកាត់ដោយគ្មានការយល់ព្រមពីសមីខ្លួនបានឡើយព្រោះបិវត្តត្រូវផ្ទេរពីគណនីរបស់រដ្ឋនាគារជាតិចូលទៅក្នុងគណនីជាបុគ្គលរបស់បុគ្គលិកអប់រំតែម្ដងក្រសួងបានថ្កោលទោសចំពោះជនអគតិទាំងឡាយណាដែលបានបង្កើតព័ត៌មានញុះញង់និងផ្សព្វផ្សាយព័ត៌មានคล้ายๆព្រមទាំងស្នើសុំឲ្យអាជ្ញាធរមានសមត្ថកិច្ចចាត់វិធានការតាមផ្លូវច្បាប់ចំពោះជនអគតិទាំងនោះក្រសួងបានបញ្ជាក់យ៉ាងច្បាស់ហើយថាបិវត្តរបស់បុគ្គលិកអប់រំមិនអាចកាត់ដោយគ្មានការយល់ព្រមពីសមីខ្លួនទេព្រោះបិវត្តគឺផ្ទេរពីគណនីរដ្ឋនាគារចូលទៅក្នុងគណនីជាបុគ្គលរបស់បុគ្គលិកអប់រំតែម្ដងក្រសួងអប់រំក៏បានអំពាវនាវទៅដល់បុគ្គលិកអប់រំនិងសាធារណជនទាំងអស់ជឿជាក់លើការដឹកនាំរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការថែរក្សាសុខសន្តិភាពស្ថិរភាពសង្គមការអភិវឌ្ឍនិងសេចក្តីសុខរួមរបស់ប្រជាជនកម្ពុជានៅទូទាំងប្រទេស។